កម្ដៅខ្លាំងហើយមានសំណើមគឺញាស់ដូចឆ្នាំទៅគឺខែ2ខែ3ហ្នឹងក្ដៅខ្លាំងធ្លាក់ភ្លៀងគឺមានដង្កូវហ្វូងតែម្ដងហ្នឹងគឺជារបៀបអង្កេតនៃការកកើតនៃសត្វល្អិតឥឡូវ ប នេះ ងសម្រាប់ដង្កូវដង្កូវវិវត្តនៃការកាត់ឡើងខ្លាំងបំផុតចាប់ពីផ្ការហូតដល់ផ្លែប្រមូលផលហ្នឹងប្រហែលជាកំឡុងពេលក្របប៉ុណ្ណេះឬប៉ុណ្ណាដែលកើតខ្លាំងជាងគេ ដង្កូវវាមានកត្តាបំផ្លាញច្រើនច្រើនប្រភេទវាមានដង្កូវមូស្លឹកដង្កូវបំផ្លាញផ្កាកាត់ផ្កាហើយនិងដង្កូវបំផ្លាញផ្លែ អញ្ចឹងពេលនេះយើងមកឆែកជាមួយនឹងដង្កូវ បំផ្លាញផ្លែ ដែលកំពុងតែបំផ្លាញផ្លែ ហ្នឹងហើយ OK មាញ់បងប្អូនម្ចាស់ចំការគឺគាត់បានបាញ់ជាបន្តបន្តហើយតែក៏វត្តមានដង្កូវតោះតែយើងឆែកឲ្យខ្លាំងមែនតើហើយនឹងបង្ហាញពីលក្ខណៈនៃការសម្គាល់ថាអូចំការចន្ទទីរបស់បងប្អូនកំពុងតែមានដង្កូវចូលមួយមួយហើយហ្នឹងបងប្អូនមកមើលទាំងអស់គ្នាថាវាមានលក្ខណៈដូចម្ដេចបងជួយបង្ហាញតិចបង មុនដំបូងយើងមើលដើមមើលបើសិនជាកាមេរ៉ាចាប់ចិត្តតិចមកបើសិនជាវាធ្លាក់សំយ៉ងចេះយើងបើសិនជាអត់ទុកចិត្តយើងយកដៃវែកវាមកយកដៃវែកមកពីច្រើនហើយសម្រាប់ចាស់ចាស់គាត់ធម្មតាចកាគឺ60%ហើយគាត់វ័យចំណាស់ហ៎ បាទ ហើយឥឡូវនេះយើងមកមើលនេះរបៀបនេះគឺកញ្ញុំចេះគឺយើងហែកមើលចាប់ផ្ដើមមកត្រង់ត្រង់ត្រង់ក្លោតកៅវាលោតត្រង់បាទ អូដង្កូវលោតបាទ ដង្កូវលោតលឿន ក្បាច់គុណ បាទនេះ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 សញ្ញាវាវាកាច់សំបុកតែហ្នឹង OK បាទយើងអត់តន់វាអត់លះភ្នែកវាលោតខ្លោតទៅបាត់ហ่ะនេះមើលមើលក្នុងសំបុកវាសិនគាត់នឹងផ្លាញ់ថ្មីថ្មីទេឥឡូវវាអីយ៉ាអត់មានទេប៉ុន្តែសញ្ញាវានៅនេះនេះគឺវាអាប់ជាប់គ្នាអញ្ចឹងគឺមិនផ្លាញហើយព្រោះតកៅហើយតោះតែមើលមួយចក្រមទៀតយើងដើររកមើលមួយចក្រមទៀត បាទ OK កាត់ ឥឡូវយើងបេះមួយណាបាទ OK បេះមួយ បេះមួយមក នេះក៏ដង្កូវដែរអូអានេះអត់ទេ ឆាក់ អូខេ ឆាក់មើលស្រួល អូក្របធំល្អ ឃើញតកៅអូនេះនេះនេះអូវាសៀតតដល់ផងប៉ុន្តែនេះអេគុំ តដល់ក្របនេះដង្កូវនេះ តើវាបំផ្លាញក្របហើយវាធ្វើឲ្យមានបញ្ហាបញ្ហាអីគឺក្របហ្នឹងស្រាលពេលដែលយើងយកទៅលក់ពេលដែលយើងយកទៅលក់អ្នកទិញក៏សាញដែរតម្លៃក៏បានទាបដែរហើយបើគាត់គឺមានប្រភេទតកៅចោះកៅបែបនេះបើបងមានពពួកសារធាតុ chlorphenipy បាទបាញ់សត្ថភាពខ្ពស់ណាស់បាទហើយចាត់ នេះ ទៀត មានទៀត អាពុះទៀត ពុះទៀតពុះទៀត ពុះទៀតណា OK នេះយើងបេះមកនេះបងប្អូនវិធីសង្កេតដង្កូវនេះនេះចោតដោះក្របហ្នឹងនេះចោតដោះក្របនេះងាប់បាត់ពុះចំដង្កូវ ត្រូវមកកត្រៃ ចូលម្នាយអូយក្របធំល្អ សាច់នេះវាចិត្តដល់ពេញសាច់ពេញស្អាតបាទ channel វាចាប់ផ្ដើមចិត្តឡើង នេះហេ ពុះទៀត ដង្កូវបាទកំពុងតែផ្ទុះខ្លាំង ពុះទៀតណា ទុកម្ដុំចាំថតស្លឹកនេះនេះដង្កូវនេះ បាទបងប្អូនសម្រាប់បងប្អូនត្រូវតែត្រួតពិនិត្យចំការ ដង្កូវនេះ ត្រួតពិនិត្យចំការមើលចកោមួយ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 ណាកុំឲ្យតតែវាបំផ្លាញបែបនេះគឺ30%ហើយពី10ទៅ30%គឺបំផ្លាញច្រើនមែនតើបើមកតោនបំផ្លាញអស់300គីឡូគឺយើងសោកស្ដាយ1គីឡូ6000គុណនឹង300ម្ចាស់ចការប្រហែលលុយដែរ នេះម្ចាស់ចំការ 300លុយដែរណាបាទហើយនេះចកោមនេះក៏មានដង្កូវដែរកាមេរ៉ាចូលចិត្តនេះវាគៀកគ្នាអញ្ចឹងណា ធ្វើហុកអានេះ វាក្បោះកាច់សបុកហើយអត់មានទេ ដោយតែបងប្អូនបានឃើញដែលយើងបានអឺជួបនៅដង្កូវវិធីសង្កេតដង្កូវហើយយើងយកមកពុះវាទៀតដើម្បីមើលឃើញថាវាបង្កលក្ខណៈខូចទ្រង់ទ្រាយបែបណានឹងធ្វើឲ្យបងប្អូនខាត់ទិន្នផលយ៉ាងដូចម្ដេច បាត់តិនផល ថ្ងៃនេះគឺខ្ញុំនឹងឲ្យអ្នកជំនាញរបស់យើងគាត់នឹងផ្ដល់វិធីមួយចំនួនក្នុងការកម្ចាត់ដង្កូវដើម្បីឲ្យបងប្អូនហ្នឹងគឺ ចេះត្រួតពិនិត្យហើយចេះកម្ចាត់វាតើគួរប្រើយ៉ាងដូចម្ដេចធាតុសកម្មមិនបាញ់ប្រហែលថ្ងៃម្ដងអញ្ចឹងនឹងឲ្យគាត់ចែករំលែកតើបង ការប្រើប្រាស់ថ្នាំពុលនៅពេលដែលផ្លែចកោមចេះបងប្អូនមួយចំនួនគាត់ហ៊ានបាញ់បុកហ្នឹងមែនណាខ្លាចដាច់ប៉ុន្តែបើសិនអត់បាញ់បុកវាអត់ចូលដល់សំបុកវាទេហើយធាតុដែលធូរថ្លៃគឺពពួក chlorphenipy គឺជាវាគុណភាពប៉ុន្តែតម្លៃវាក៏ល្អដែរ emamectin គឺប្រើប្រាស់ច្រើនបន្តិចគឺចាប់ផ្ដើមពីកន្លះគីឡូទៅបើសម្រាប់ chlorphenipy គឺអាចបានបំផ្លាញទម្រង់ប៉ុណ្ណេះគឺប្រើតែកន្លះលីត្រ1000លីត្រគឺ OK ប្រភេទហ្នឹងហើយសម្រាប់ទម្រង់គឺ chlorphenipy អត់ដែលមាន EC ទេមានតែ EMA អត់មានតែ chlorphenipy អត់មាន EC ទេមានតែ SC តែម្ដងគឺបាញ់ទៅជាបតិចអត់មានធ្វើឲ្យមានផលប៉ះពាល់លើក្តឹបឬក៏ក្រៀមក្តឹបឬក៏ក្រៀមផ្កាទេសម្រាប់ chlorphenipy សម្រាប់ abamectin ក៏យើងអាចប្រើប្រាស់បានដែរប៉ុន្តែគ្រាន់តែវាការពាររយៈពេលខ្លីបើបងប្អូនចង់បានប្រើប្រាស់រយៈពេលយូរតោះតែ emamectin chlorphenipy បានទៅរួចណា OK នេះអញ្ចឹងបងប្អូនទាំងអស់គ្នាឥឡូវយើងបានធ្វើបទបង្ហាញអំពីដង្កូវដែលកំពុងតែមានការកើតឡើងហើយដង្កូវនេះវាត្រូវការសង្កេតពីម្ចាស់ចំការផ្ទាល់ហើយវាកំពុងតែកើតឡើងកំឡុងដែរផ្លែក្តឹបប៉ុណ្ណឹង ផ្លែចកោមចកោម អញ្ចឹងបើសិនជាបងប្អូនមានបញ្ហាតាក់ទងនឹងដង្កូវបងប្អូនឆាប់ត្រួតពិនិត្យហើយបងប្អូនឆាប់បាញ់ជាមួយថ្នាំកម្ចាត់គឺថ្នាំគីមីតែម្ដងដើម្បីកម្ចាត់វាដើម្បីកុំឲ្យបាត់ទិន្នផលរហូតដល់30%។ បាទហើយផ្ដាំទៅបងប្អូនទាំងអស់គ្នាគឺវ័យប៉ុណ្ណេះគឺជាវ័យចិត្តបានលុយហើយមួយខែទៀតគឺកយមួយមួយហើយបើបងប្អូនអត់បានថែរក្សាបានសង្កេតគឺទៅហើយថែមួយឆ្នាំខាតតាមមួយខែហ្នឹងទេបាទណាមែនទេបងត្រូវហើយ ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលកំពុងតែទស្សនាវីដេអូមួយនេះ។